យើងនឹងតមេរៀនខ្សែរបស់យើងហេតុផលមេរៀនខ្សែដោយសារយើងអត់ចប់វគ្គមុនអញ្ចឹងយើងនឹងតរហូតខ្សែរហូតដរាបណាយើងមានជីវិតរស់នៅយើងនឹងតរហូតពីព្រោះមេរៀនខ្សែរបស់យើងចេញពីព្រះគម្ពីរអមែនប្រធានបទរបស់យើងប្រហែលជាចំណាយប្រហែលជា 4-5 សប្តាហ៍ពីព្រោះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអរគ្នាបានយល់ពីកិច្ចការសំខាន់សំខាន់មួយចំនួនដែលព្រះគម្ពីរបានចែងជាពិសេសការតយុទ្ធខាងឯវិញ្ញាណការតយុទ្ធខាងឯវិញ្ញាណនេះជួនកាលអ្នកខ្លះទទួលស្គាល់អ្នកខ្លះមិនទទួលស្គាល់គ្រឹះបរិស័ទមួយចំនួនបានយល់ស្របថាយើងស្ថិតនៅក្នុងការតយុទ្ធខាងវិញ្ញាណមួយគ្រឹះបរិស័ទមួយចំនួនទៀតអត់ទទួលស្គាល់ថាយើងមានការតយុទ្ធខាងឯវិញ្ញាណព្រះគម្ពីរបរៀនយើងយ៉ាងម៉េចខ្លះអ្វីដែលសំខាន់គឺចេញពីព្រះបន្ទូលរបស់ព្រះអង្គអ្នកខ្លះទៀតគាត់បានយល់ស្របពីការតយុទ្ធមួយចំនួនប៉ុន្តែមានការយល់ស្របមានការយល់ឃើញខុសទៅវិញមានផ្លាត់គំនិតមួយធ្លាប់និយាយថាចេះគុំដាស់ខ្លាបើវាកំពុងដេកវាអត់ភ្ញាក់ផងគុំទៅដាស់ការតយុទ្ធខាងឯវិញ្ញាណប្រៀបបីដូចជាការដាស់ខ្លាមួយដែលកំពុងតដេកលក់ពេលដែលយើងអធិដ្ឋានតយុទ្ធខាងឯវិញ្ញាណប្រៀបបីដូចជាយើងទៅដាស់វិញ្ញាណអាក្រក់មារសាតាំងឲ្យភ្ញាក់ឡើងហើយចាប់ផ្ដើមវាយប្រហារមកកាន់យើងវិញហើយពេលដែលវាវាយប្រហារមកកាន់យើងអរិយសាតាំងវាទៀបជាងព្រះជាម្ចាស់តែបន្តិចទេបន្តិចទេហើយព្រះជាម្ចាស់អស្ចារ្យហើយវាក៏អស្ចារ្យដែរបន្តិចជាងព្រះជាម្ចាស់តែបន្តិចទេស្ដាប់ទៅដូចបើសិនជាព្រះអង្គចង់ចាត់ការជាមួយវិញ្ញាណអាក្រក់ដូចវេទនាណាស់អញ្ចឹងណាសូមប្រាប់គ្នាទៅវិញមកថាអត់ទេនៅព្រះគម្ពីរបានចែងថាវិញ្ញាណទាំងអស់នោះក៏ព្រះជាម្ចាស់ជាព្រះដែលបានបង្កើតវិញ្ញាណទាំងអស់នោះតែវិញ្ញាណទាំងអស់នោះបានក្បត់ជាមួយនឹងព្រះជាម្ចាស់ហើយព្រះអង្គទម្លាក់ពីតកោឋានសួគ៌មកវិញ្ញាណអាក្រក់ទាំងអស់នោះគ្មានសិទ្ធិកលែងណាមួយដែលធ្វើឲ្យព្រះអង្គពិបាកដើម្បីនឹងតយុទ្ធពីព្រោះក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានឈ្នះរាល់គ្រប់ទាំងអវ័យទាំងអស់អំណាចនៃវិញ្ញាណអាក្រក់អំណាចនៃសេចក្តីស្លាប់ហើយព្រះអង្គបានឲ្យកូនសោនៃព្រះរាជរបស់ព្រះជាម្ចាស់ព្រះអង្គឲ្យគន្លឹះព្រះអង្គឲ្យរបៀបស្រាយមកកាន់អ្នកដែលរស់នៅក្នុងព្រះរាជរបស់ព្រះជាម្ចាស់ឲ្យចេះដោះនោះមិនមែនមានន័យថាអត់មានទ្វារដែលយើងត្រូវចូលទេមានន័យថាមានទ្វារដែលយើងត្រូវចូលព្រះអង្គនឹងឲ្យកលឹះការដែលព្រះអង្គរំដោះយើងមានសេរីភាពនោះក៏មិនមែនមានន័យថាយើងទៅនគរឋានសួគ៌ដែរយើងរស់នៅលើផែនដីខណៈពេលដែលយើងស្ថិតនៅក្រោមឥទ្ធិពលមួយចំនួនដែលក្នុងព្រះគម្ពីរចែងថាយើងត្រូវចេះតយុទ្ធជាមួយនឹងឥទ្ធិពលទាំងអស់នោះហើយមិនបាច់ភ័យខ្លាចថាខ្លាកំពុងដេកទេវាអត់ដែលដេកទេអានឹងផ្នត់គំនិតខុសឆ្គងវិញ្ញាណអាក្រក់ណាដែលចេះដេកអត់មានរូបកាយដែលធ្វើឲ្យហត់វិញ្ញាណអាក្រក់អត់មានត្រូវប្រឹងខំតរស៊ីខំប្រឹងធ្វើការងារឯណាដើម្បីរកប្រាក់ចំណូលដូចយើងដើម្បីកុំឲ្យ CEO មកដល់ផ្ទះយើងទេយល់ទេខ្ញុំនិយាយហ៎វិញ្ញាណអាក្រក់អត់មានការព្រួយបារម្ភដូចអ្វីដែលលោកអ្នកបងប្អូនទាំងអស់គ្នាព្រួយបារម្ភអត់មានតម្រូវការក្នុងការចិញ្ចឹមជីវិតវិញ្ញាណអាក្រក់មានមហិច្ឆតាតែមួយគត់នាំមនុស្សរបស់ព្រះជាម្ចាស់ឲ្យវង្វេងមកតាមវាហើយថ្វាយបង្គំវាគោលបំណងដែលមនុស្សមកតាមវាហើយទៅចុះនរកជាមួយវាសូមប្រាប់គ្នាទៅវិញមកថាទៅទេបាទទៅទេបាទវិញ្ញាណអាក្រក់ព្យាយាមមកលួចមកបំផ្លាញហើយនឹងមកសម្លាប់ទោះបីយើងទទួលការសង្គ្រោះប៉ុន្តែបើវាអាចលួចវាអាចបំផ្លាញនិមិត្តដែលព្រះជាម្ចាស់ដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនបានវានឹងធ្វើបើវាអាចធ្វើអីលោកអ្នកបងប្អូនបានប៉ុន្តែវាអាចធ្វើអីអ្នកដែលលោកអ្នកបងប្អូនស្រឡាញ់វានឹងធ្វើ
វាអត់អាចលួចបងប្អូនបានវានឹងលួចអ្នកដែលលោកអ្នកបងប្អូនគោរពស្រឡាញ់នេះគឺជាកិច្ចការរបស់វាដូច្នេះព្រះអង្គឲ្យយើងរស់នៅក្នុងព្រះរាជរបស់ព្រះអង្គមានទួលនីតិនៅក្នុងអេភេសូជំពូក6ខ10បានចែងថាអញ្ចឹងមួយវិញទៀតចូលទាញយកកម្លាំងដោយរួមជាមួយព្រះអម្ចាស់និងដោយព្រះជេស្តាដ៏ខ្លាំងក្លារបស់ព្រះអង្គព្រះអង្គថាយើងរស់ក្នុងព្រះរាជរបស់ព្រះអង្គយើងត្រូវស្គាល់គ្រឿងសាសាវុធដែលយើងត្រូវប្រើមែនប៉ុន្តែកម្លាំងដែលយើងត្រូវមានកម្លាំងដែលយើងត្រូវមានមិនមែនប្រើកម្លាំងបាយយើងទេអំណាចដែលយើងមានមិនមែនអំណាចនៅក្នុងឈ្មោះយើងទេពីព្រោះនៅក្នុងឈ្មោះយើងអត់មានអំណាចទេតែនៅក្នុងឈ្មោះព្រះយេស៊ូវគ្រីស្ទនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទមានអំណាចអាមែនលោកដែលបងប្អូននឹងហេតុអីបានជានៅក្នុងនាមរបស់ព្រះអង្គមានអំណាចឯងពីព្រោះព្រះអង្គជាព្រះលើអស់ទាំងព្រះព្រះអង្គជាស្ដេចលើអស់ទាំងស្ដេចក្នុងព្រះគម្ពីរបានចែងថាព្រះនាមរបស់ព្រះអង្គខ្ពស់លើអស់ទាំងនាមផងហើយព្រះអង្គបានប្រទានរាធានុភាពរបស់ព្រះអង្គឲ្យមកកាន់យើងតាមរយៈការដែលយើងប្រើប្រាស់ព្រះនាមផងមានន័យថាយើងអនុវត្តសិទ្ធិអំណាចខាងឯវិញ្ញាណរបស់យើងនៅក្រោមព្រះនាមរបស់ព្រះអង្គគឺនៅក្នុងរាជរបស់ព្រះអង្គខ្ញុំលើកឧទាហរណ៍មួយនៅក្នុងព្រះជាណាចក្រកម្ពុជានិងព្រះជាណាចក្រថៃឡង់គឺនៅក្នុងប្រជាណាចក្រណាក៏ដោយក្នុងប្រទេសណាក៏ដោយគឺគេមានសិទ្ធិអំណាចរបស់ពួកគេមានរដ្ឋាភិបាលដែលគ្រប់គ្រងមានស្ដេចដែលគ្រប់គ្រងនៅក្នុងរាជរដ្ឋាភិបាលដែលគ្រប់គ្រងមានស្ដេចដែលគ្រប់គ្រងគេមានរចនាសម្ព័ន្ធហើយនៅក្នុងរចនាសម្ព័ន្ធមានសមត្ថកិច្ចនៅក្នុងសមត្ថកិច្ចមានអំណាចឧទាហរណ៍ប៉ូលីសចរាចរណ៍មានតូចស្គមអាចស្វិតមើលទៅអត់ធំអត់មាំក៏ដោយមិនមែនមានន័យថាបងបងប៉ូលីសចរាចរណ៍ចាក់ចឹងអស់ណាមែនទេព្រោះខ្ញុំគាត់លើកឧទាហរណ៍បុគ្គលម្នាក់មើលទៅហាក់ដូចជាមិនអាចមានកម្លាំងទេប៉ុន្តែនៅពេលដែលគាត់ផ្លុំកញ្ច្រែរបស់គាត់ហើយបើសិនជាឡានណាមួយខុសចង់ឡាននឹងទំហំប្រមាណតោនក្រោយគ្រាន់តែលើកដៃហើយបក់ដៃឡាននឹងទៅតាមគាត់ព្រៀបបីដូចគាត់មានយុទ្ធសិលយ៉ាងវូវូហើយឡានបត់ទៅតាមក្រោយលោកអ្នកបងប្អូនប្រមាណអ្នកធ្លាប់ប៉ូលីសផាកសារភាពអត់សារភាពអំពើបាបបាទយើងធ្លាប់បលិផាកយើងខ្លាចទៅទីបំផុតអាពេលដែលយើងចាប់ដើមជិះទៅដល់កន្លែងភ្លើងស្តុបហើយយើងឃើញភ្លើងខៀវពីចង្ងាយហើយយើងប្រឹងទៅភ្លើងខៀវយើងចេះខ្លាចទៅដល់នឹងលឿងណាខ្លាចដល់នឹងលឿងណាក៏ឲ្យចេញក្បាលឡានពឹបមិនទាន់បានបានផងលឿងបាទបាទព្រះអង្គប្រទានឲ្យយើងមានសិទ្ធិអំណាចដូចបលិសបានមានសិទ្ធិអំណាចបលិសមានសិទ្ធិអំណាចអនុវត្តច្បាប់ដោយអនុញ្ញាតឲ្យអ្នកដោយធ្វើឲ្យអ្នកដតីផ្សេងទៀតគោរពទៅតាមច្បាប់ចរាចរណ៍នៅក្នុងប្រទេសមួយពីព្រោះគាត់ទទួលសិទ្ធិអំណាចឋានន្តរស័ក្តិរបស់គាត់មិនមែននឹកឃើញគាត់យកដាក់ខ្លួនឯងណាមេដាក់ឲ្យអ្នកណាដាក់ឲ្យមេគាត់មេគាត់មួយទៀតអ្នកណាដាក់ឲ្យមេគាត់មួយទៀតមេគាត់មួយទៀតដូច្នេះសិទ្ធិអំណាចនេះបានប្រគល់តតគ្នាហើយដោយសារគាត់មានសិទ្ធិអំណាចគាត់មានសមត្ថកិច្ចគាត់មានកិច្ចការដែលគាត់ត្រូវធ្វើពោពេញទៅដោយសិទ្ធិអំណាចរបស់គាត់ដើម្បីពង្រឹងច្បាប់ចរាចរណ៍បានអ្វីដែលខុសច្បាប់ចរាចរណ៍គាត់មានទួលនីតិបញ្ឈប់បានដោយគ្រាន់តែឃើញឯកសណ្ឋានរបស់គាត់ឃើញមួករបស់គាត់យើងនឹងធ្វើតាមប៉ុន្តែគាត់មិនមែនគ្រាន់តែមានសិទ្ធិអំណាចមានសមត្ថកិច្ចទេគាត់ក៏មានរដ្ឋានុភាពដែរណាគាត់មានរដ្ឋានុភាពដែរដូចមានសិលអញ្ចឹងណាបើសិនជាមានរឿងអីមួយចំតោះខុសពីអ្វីមួយដែលធ្វើឲ្យគាត់មានបញ្ហាឬមួយក៏ទាហានមួយដែលចាប់ដើមឈរការពារនៅព្រំដែនមួយប្រសិនបើមានខ្មាំងសត្រូវចូលហើយខុសច្បាប់គាត់អាចដករដ្ឋានុភាពរបស់គាត់បាន
រទ្ធានុភាពលោកអ្នកបងប្អូនមានទាំងសមត្ថកិច្ចលោកអ្នកបងប្អូនមានទាំងរទ្ធានុភាពមកពីព្រះជាម្ចាស់លោកអ្នកបងប្អូនគឺជាមនុស្សដែលមើលពីខាងក្រៅពេលខ្លះយើងអត់ចាប់អារម្មណ៍ខ្លួនឯងយើងថាអូសង្គ្រាមខាងវិញ្ញាណនឹងតការងារគ្រូគង្វាលការតយុទ្ធខាងវិញ្ញាណនឹងការងារគ្រូគង្វាលការអធិដ្ឋាននឹងការងារគ្រូគង្វាលនឹងអ្នកដឹកនាំក្រុមកោសិកាមានការអីចាប់ខ្ញុំទូរស័ព្ទទៅកាន់ប្រធានក្រុមកោសិកាខ្ញុំឲ្យប្រធានក្រុមកោសិកាខ្ញុំមកធ្វើសង្គ្រាមខាងវិញ្ញាណឲ្យមកតយុទ្ធខាងវិញ្ញាណឲ្យពេលខ្លះយើងធ្វើបានប៉ុន្តែព្រះអង្គគាត់ប្រហារតីឲ្យកូនរបស់ព្រះអង្គទាំងអស់ដែលជាកូនស្គួនគៀព្រះអង្គក៏ជាកូនទាហានរបស់ព្រះអង្គហើយព្រះអង្គក៏គាត់ប្រហារតីឲ្យយើងដឹងយ៉ាងច្បាស់ថានៅក្នុងយើងមានស្អីខ្លះដែរពេលខ្លះយើងអត់យល់យើងអត់បានដឹងថាយើងមានអ្វីខ្លះដែលព្រះអង្គគាត់ប្រហារតីប្រទានដល់យើងឬក៏ពងតាមាននៅក្នុងយើងស្រាប់ហើយតែយើងអត់ស្គាល់ឧបករណ៍ទាំងអស់នោះព្រះអង្គគាត់ប្រហារតីឲ្យយើងម្នាក់ម្នាក់រស់នៅចេះតយុទ្ធខាងឯវិញ្ញាណលោកអ្នកបងប្អូនមួយចំនួនប្រហែលជាអាចនិយាយថាប៉ុន្តែលោកគ្រូខ្ញុំអត់បានចោះឈ្មោះធ្វើទាហានខាងវិញ្ញាណទេចង់ចោះឈ្មោះក៏ដោយមិនចង់ចោះឈ្មោះក៏ដោយខ្ញុំប្រាប់លោកអ្នកបងប្អូនអស់គ្នាថាយើងស្ថិតនៅក្នុងសមរភូមិខាងឯវិញ្ញាណអាមែនយើងអត់បានចោះឈ្មោះធ្វើទាហានខាងវិញ្ញាណតាំងពីកាលណាមកក៏ដោយទទួលជឿលោកព្រះអង្គហើយយើងខ្លាចទៅជាកូនទាហានខាងវិញ្ញាណខ្ញុំនឹងបង្ហាញលោកអ្នកបងប្អូននៅក្នុងការតយុទ្ធនេះមិនមែនពឹងអាងលើអំណាចរបស់យើងទេយើងពឹងអាងលើអំណាចរបស់ព្រះអង្គនៅក្នុងអេភេសូជំពូក6ខ11ចូលបងប្អូនប្រដាប់ខ្លួនដោយគ្រឿងសាស្ត្រាវុធទាំងប៉ុន្មានរបស់ព្រះជាម្ចាស់ដើម្បីអាចតតាំងនឹងកលល្បិចរបស់មារមារនឹងដាក់កលល្បិចមកកាន់លោកអ្នកបងប្អូនមារនឹងព្យាយាមបំផ្លាញជីវិតរបស់យើងនិងបំផ្លាញអនាគតរបស់យើងដែលជាអនាគតល្អដែលព្រះជាម្ចាស់រៀបចំទុកសម្រាប់យើងមារនឹងព្យាយាមវាយប្រហារទៅដល់ក្រុមគ្រួសាររបស់យើងពីព្រោះក្នុងក្រុមគ្រួសាររបស់យើងមានសមាជិកដែលព្រះអង្គក៏មានគម្រោងផែនការល្អសម្រាប់ពួកគាត់ដែរដូច្នេះមារនឹងប្រើកលល្បិចផ្សេងផ្សេងដើម្បីប្រឆាំងព្រះអង្គប្រាប់យើងឲ្យពាក់គ្រឿងសាស្ត្រាវុធមានន័យថាជាគ្រឿងសម្រាប់តយុទ្ធមិនមែនគ្រឿងសម្រាប់រងព្រះអង្គនឹងឲ្យគ្រឿងខ្លះសម្រាប់រងប៉ុន្តែព្រះអង្គនឹងឲ្យគ្រឿងខ្លះសម្រាប់តយុទ្ធទាហានមានឧបករណ៍ទាំងពីរទាំងសម្រាប់រងទាំងសម្រាប់តយុទ្ធមានន័យថាវាយបកព្រះអង្គក៏ប្រហាទៅឲ្យយើងស្គាល់កិច្ចការទាំងអស់ឧបករណ៍ទាំងអស់គ្រឿងសាស្ត្រាវុធទាំងអស់ដែលព្រះអង្គក៏ប្រហារតីប្រទានដល់យើងទាំងអស់គ្នាដូច្នេះព្រះអង្គប្រាប់ថាឲ្យប្រដាប់គ្រឿងសាស្ត្រាវុធរបស់ព្រះជាម្ចាស់ត្បិតយើងមិនមែនតយុទ្ធទល់នឹងមនុស្សទេគឺតយុទ្ធទល់នឹងវត្ថុស័ក្តិសិទ្ធទល់នឹងអ្វីដែលមានអំណាចទល់នឹងមេត្រួតត្រាក្នុងលោកីយ៍ដ៏ងងឹតនេះហើយតយុទ្ធនឹងឥទ្ធិពលអរូបដ៏អាក្រក់ទាំងឡាយដែលនៅស្ថានលើដែរហេតុនេះចូលបងប្អូនប្រើគ្រឿងសាស្ត្រាវុធទាំងប៉ុន្មានរបស់ព្រះជាម្ចាស់ទៅដើម្បីឲ្យបងប្អូនអាចតទល់នៅថ្ងៃអពមង្គលនិងមានជំហររឹងប៉ឹងដដែលដោយប្រើគ្រប់មធ្យោបាយយើងម្នាក់ម្នាក់នឹងមានថ្ងៃឬក៏នឹងជួបថ្ងៃអពមង្គលថ្ងៃដែលពិបាកថ្ងៃដែលយើង stress ថ្ងៃដែលយើងរងបញ្ហាជាមួយជំងឺវិបត្តិដោយសារជំងឺថ្ងៃដែលយើងរងវិបត្តិដោយសារផ្នែកហិរញ្ញវត្ថុថ្ងៃដែលយើងរងវិបត្តិដោយសារទំនាក់ទំនងប្រេះឆាឬក៏បែកបាក់នៅក្នុងក្រុមគ្រួសារឬរងជាមួយនឹងការរំលោភបំពានដោយអយុត្តិធម៌ណាមួយយើងតែងតែជួបប្រទះជាមួយនឹងឧបសគ្គទាំងអស់នោះផ្សេងផ្សេងពីគ្នា
ក្នុងលក្ខខណ្ឌផ្សេងផ្សេងពីគ្នាក៏ប៉ុន្តែជារឿងដែលអពមង្គលដល់ជីវិតរបស់យើងជារឿងដែលអាចបំបាក់ជីវិតរបស់យើងជារឿងដែលអាចធ្វើឲ្យយើងលែងអាចឈររឹងប៉ឹងបានជារឿងដែលអាចធ្វើឲ្យយើងទន់ហើយដែលជារឿងដែលអាចធ្វើឲ្យយើងដួលក៏ប៉ុន្តែព្រះអង្គគាត់បានតែឲ្យយើងមានគ្រឿងសាស្ត្រាវុធទាំងអស់នេះដើម្បីឲ្យយើងអាចឈររឹងប៉ឹងបានដដែលនៅក្នុងគ្រប់ស្ថានភាពដោយប្រើគ្រប់មធ្យោបាយដូច្នេះនឹងមានគ្រឿងសាស្ត្រាវុធមួយចំនួនយើងប្រើសម្រាប់កិច្ចការនេះនិងនៅរដូវកាលនេះនឹងប្រើនៅក្នុងស្ថានភាពមួយនេះដូច្នេះយើងត្រូវយល់ទាំងអស់គ្នាតើព្រះអង្គបានប្រទានអីគេខ្លះមកយើងដូច្នេះចូលមានចំហររឹងប៉ឹងឡើងចូលយកសេចក្តីពិតមកក្រវ៉ាត់ចង្កេះយកសេចក្តីសុចរិតធ្វើជាអាវក្រោះយកចិត្តប្រុងប្រៀបផ្សាយដំណឹងល្អអំពីសេចក្តីសុខសាន្តមកពាក់ជាស្បែកជើងជាពិសេសចូលយកជំនឿធ្វើជាខែលដើម្បីឲ្យបងប្អូនអាចពន្លត់ព្រួញភ្លើងទាំងប៉ុន្មានរបស់មារកំណាចចូលទទួលការសង្គ្រោះយកមកធ្វើជាមួកដែកនិងយកព្រះបន្ទូលរបស់ព្រះជាម្ចាស់មកធ្វើជាដាវរបស់ព្រះវិញ្ញាណចូលអធិដ្ឋានគ្រប់ពេលវេលាតាមការណែនាំរបស់ព្រះវិញ្ញាណដោយប្រើទាំងពាក្យអធិដ្ឋានពាក្យទូលអង្វរគ្រប់យ៉ាងហើយប្រុងស្មារតីទូលអង្វរព្រះជាម្ចាស់ដោយចិត្តព្យាយាមបំផុតសម្រាប់ប្រជាជនដ៏វិសុទ្ធទាំងអស់នេះជាគ្រឿងសាសនាវុធដែលព្រះជាម្ចាស់គប់ប្រហារតីឲ្យយើងប្រើបងប្រាប់យើងថាឲ្យយើងយកសេចក្តីពិតមកក្រវ៉ាត់ចង្កេះឬយើងនិយាយថាគ្រឿងសឹកយើងទី1ឧបករណ៍យើងទី1គឺសេចក្តីពិតពាក្យថាសេចក្តីពិតគឺមានន័យថាពិតអាមែនសូមលោកអ្នកបងប្អូនប្រាប់គ្នាទៅវិញមកថាសេចក្តីពិតគឺពិតបាទអត់មានអីចម្លែកលើនឹងហើយអត់មានអីស្មុគស្មាញយ៉ាងហ្នឹងទេហើយសេចក្តីពិតគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់បើព្រះអង្គប្រាប់ថាយ៉ាងម៉េចនឹងគឺជាស្តង់ដានឹងគឺជារបៀបរស់នៅនឹងគឺជាវប្បធម៌នឹងគឺជាលក្ខណៈរបស់ព្រះអង្គដែលព្រះអង្គផ្ញើសារមកកាន់យើងទាំងអស់គ្នាហើយព្រះអង្គក៏ប្រហាទៅយើងទាំងអស់គ្នាយកសេចក្តីពិតនេះមកក្រវ៉ាត់ជាប់ចង្កេះទាហានត្រូវមានខ្សែក្រវ៉ាត់ទាហានយើងមិនដែលឃើញមានទាហានណាដែលដើរលើកខោហើយរត់ចូលក្នុងសមរភូមិអត់ដែលមានទេយើងដែលឃើញគេពាក់អាវកលុងខុងនៅលើឆាកអត់ដែលមានទាហានកលុងខុងសូមប្រាប់គ្នាទៅវិញទៅមកអត់ដែលមានទាហានកលុងខុងអត់មានទាហានមានខ្សែក្រវ៉ាត់ច្បាស់លាស់ហេតុអីចងជាប់នឹងចង្កេះត្រៀមខ្លួនជាស្រេចសម្រាប់ចូលក្នុងសមរភូមិខ្សែក្រវ៉ាត់ទាហានក៏មិនមែនគ្រាន់តែសម្រាប់កុំឲ្យរបូតខោដែរខ្សែក្រវ៉ាត់ទាហានមានបំពាក់នៅគ្រឿងសាស្ត្រាវុធផ្សេងផ្សេងទៀតនៅជាប់នឹងខ្សែក្រវ៉ាត់នោះដូច្នេះសេចក្តីពិតត្រូវក្រវ៉ាត់ជាប់នឹងចង្កេះជីវិតរបស់យើងមានន័យថាលោកអ្នកបងប្អូនតើកន្លែងណាក៏ដោយត្រៀមខ្លួនជាស្រេចដោយមានសេចក្តីពិតនៅជាមួយហើយត្រៀមជាស្រេចនៅក្នុងស្ថានភាពផ្សេងផ្សេងពីគ្នាទាំងអស់លោកអ្នកបងប្អូនប្រមាណអ្នកជា fan របស់ Star Wars Star Wars មែនអារឿងសង្គ្រាមភពផ្កាយហ៎អត់ស្គាល់រឿងអូខេ Avatar អូខេស្គាល់អូខេអូខេបាទលោកអ្នកបងប្អូនដែលឃើញរឿងអវតារហើយមានមនុស្សពណ៌ខៀវមនុស្សពណ៌ត្រួយជេកពណ៌ផ្សេងផ្សេងពីគ្នាជីបាទមានជីត្រីជីចាបជីមើលទៅចម្លែកទាំងអស់ខ្ញុំសួរមួយទៀតលោកអ្នកបងប្អូនប្រមាណអ្នកដែលមើល spot នៅក្នុង YouTube ដែលបង្ហាញពីរបៀបគេផលិតរឿងទាំងអស់ហ្នឹងអាហ្នឹងយើងហៅថា behind the scene
ដែលឃើញហ៎នៅក្នុងរឿងមនុស្សមានកតុយដៃវែងវែងមានសក់វែងហើយមានស្អីដែលអាចភ្ជាប់ជាមួយស្អីបាននៅក្នុង behind the scene មនុស្សពាក់អាវពណ៌ខ្មៅហើយមានចុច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 ទុកឲ្យអ្នកខាង editor នៅក្នុងវីដេអូអង្គុយ edit តាមក្រោយគួយកាត់តតាមក្រោយនៅពេលដែលគេប៉ះក្បាលសัตว์របស់ពួកគេមានម្នាក់ទៀតកាន់តែតុកតាមួយកាន់ក្បាលសัตว์មានពណ៌បៃតងលោកអ្នកបងប្អូនអានឹងគឺជាសេចក្តីពិតអាវតាអត់មានពិតទេលោកអ្នកប្រមាណអ្នកបានដឹងថាគេអត់បានជីកទៅភពមួយឈ្មោះអីគេ Pandora ណាមានអ្នកស្គាល់បាទបាទឃើញមានអ្នកស្គាល់ភ្លាមអត់មានភពមួយឈ្មោះ Pandora ដែលគេប្រហោះយានអវកាសទៅនឹងហើយទៅថតវីដេអូទៅថតកុននៅលើនឹងទេអត់មានទេ Pandora គឺមាននៅក្នុង Yang Studio អា Studio គឺជាសេចក្តីពិតចង់អាបង្ហាញនៅខាងក្រៅនោះមិនក៏ដោយអានេះជាសេចក្តីពិតលោកអ្នកបងប្អូននៅក្នុងជីវិតរបស់យើងមានរឿងជាច្រើនដែលនៅសម័យនេះដែលយើងមើលទៅឃើញអ្វីដែលកំពុងដំណើរការអ្វីដែលជារបៀបរស់នៅរបៀបថ្មីមនុស្សសម័យថ្មីទំលាប់ថ្មីការឲ្យតម្លៃពីទំនាក់ទំនងរបៀបថ្មីផ្សេងផ្សេងទាំងអស់នោះចង់គេឲ្យយ៉ាងម៉េចក៏ដោយព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅតែជាសេចក្តីពិតចង់ដឹងសេចក្តីពិតថារឿងនឹងព្រះកាពីឲ្យតម្លៃមិនមើលព្រះកាពីចង់ទំនាក់ទំនងប្តីប្រពន្ធគ្រួសាររស់នៅរបៀបមួយគ្នាយ៉ាងម៉េចភេទយ៉ាងម៉េចខ្លះចង់គេឲ្យតម្លៃមិនក៏បានដែរតែព្រះកាពីនៅតែជាសេចក្តីពិតចង់ដឹងថាការពិត behind the scene យ៉ាងម៉េចខ្លះអ្វីដែលព្រះអង្គគាត់បង្ហាត់ទៅឲ្យកើតឡើងជាក់ស្ដែងពិតប្រាកដគឺនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយព្រះជាព្រះបន្ទូលរបស់ព្រះម្ចាស់ជាសេចក្តីពិតហើយសេចក្តីពិតមិនដែលខុសសេចក្តីពិតនៅតែជាសេចក្តីពិតហើយក្នុងព្រះគម្ពីរបានចែងថាដរាបណាយើងរស់នៅស្របតាមសេចក្តីពិតយើងនឹងទទួលលទ្ធផលនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលជាសេចក្តីពិតយើងនឹងរស់នៅប្រកបទៅដោយព្រះពររបស់ព្រះជាម្ចាស់ដោយសារយើងជ្រើសរើសទុកចិត្តព្រះអង្គពេលយើងមើលអាល់វតាយើងកុំជឿថាអាល់វតាមានពិតនៅក្នុងភពពិតវាជាការសម្ដែងវាជាការដែលគេប្រចាំងវាជាការដែលគេកែច្នៃទំលាប់សកម្មភាពរស់នៅក្នុងជីវិតរបស់យើងសប្តាហ៍ថ្ងៃក៏មានយ៉ាងដូច្នោះដែរព្រះអង្គគាត់ប្រហាទៅឲ្យយើងស្គាល់ស្អីដែលជាការពិតដែលនៅ behind the scene ដូច្នេះនៅពេលដែលឧបសគ្គនៅថ្ងៃអពមង្គលបញ្ហាផ្សេងៗកើតឡើងផុសឡើងនៅក្នុងជីវិតរបស់យើងព្រះអង្គគាត់ប្រហាទៅឲ្យយើងស្គាល់ឫសគល់ហើយឲ្យស្គាល់សេចក្តីពិតថាប្រសិនបើយើងត្រូវដោះស្រាយបញ្ហាហ្នឹងយើងត្រូវដោះនៅកន្លែងណាហើយយើងប្រើស្អីទៅដោះយើងប្រើសោមួយណាទៅដោះយើងប្រើឧបករណ៍សឹកណាមួយយកទៅដោះនៅក្នុងស្ថានភាពហ្នឹងយើងត្រូវរងឬយើងត្រូវវាយបកព្រះអង្គគាត់ប្រហាទៅឲ្យយើងស្គាល់តិចនិចនៃសេចក្តីពិតកន្លែងហ្នឹងអាមែនដូច្នេះសេចក្តីពិតយកមកក្រវ៉ាត់នឹងចង្កេះនៅក្នុងយ៉ូហានចំពុក8ខ32បានចែងថាអ្នករាល់គ្នានឹងស្គាល់សេចក្តីពិតហើយសេចក្តីពិតនឹងរំដោះអ្នករាល់គ្នាឲ្យមានសេរីភាពពេលយើងស្គាល់សេចក្តីពិតយើងមានសេរីភាពបំចឹងតែយើងអត់មានសេរីភាពទេលោកអ្នកបងប្អូនមួយចំនួននឹងរងចាំថ្ងៃទិញសំបុត្រទៅ Pandora គំនិតនឹងអត់មានសេរីភាពទេតែបើយើងទូស្គាល់ថាអានឹងរឿងគេផលិតយើងមានសេរីភាពដូចគ្នានៅក្នុងជីវិតរបស់យើងរឿងមួយចំនួនដែលក្នុងសង្គមគេឲ្យតម្លៃប៉ុន្តែបើសេចក្តីពិតរបស់ព្រះជាម្ចាស់ថាគុំឲ្យតម្លៃកន្លែងហ្នឹងយើងគុំឲ្យតម្លៃកន្លែងហ្នឹងបើសេចក្តីពិតរបស់ព្រះជាម្ចាស់ថាឲ្យផ្ដោតកន្លែងនេះឲ្យតម្លៃនៅកន្លែងនេះឲ្យតម្លៃនៅក្នុងផ្នែកនោះយើងចូលឲ្យតម្លៃក្នុងផ្នែកនោះហើយយើងធ្វើកិច្ចការនោះទៅ
យើងនឹងទទួលប្រពរនៃសេចក្តីពិតសេចក្តីពិតនឹងរំដោះយើងឲ្យមានសេរីភាពអាមែនគុំអនុញ្ញាតឲ្យរឿងនៅខាងក្រៅអ្វីដែលគេគូសជារូបភាពអ្វីដែលគេផលិតជាវីដេអូដើម្បីយកមកនាំយើងថានេះគឺជាការពិតនេះជារឿងត្រឹមត្រូវដែលត្រូវធ្វើនេះជារឿងពេញនិយមនេះគឺជារឿងរបៀបរស់នៅរបស់មនុស្សសម័យថ្មីក្នុងឆ្នាំ2020ទី2គ្រឿងសាស្ត្រាវុធទី2គឺឲ្យយើងយកសេចក្តីសុចរិតមកធ្វើជាអាវក្រោះនៅក្នុងព្រះគម្ពីរបានចែង1យ៉ូហានចំពុក1ខទី9បានចែងថាប៉ុន្តែបើយើងទទួលសារភាពអំពើបាបរបស់យើងនោះព្រះជាម្ចាស់ដែលមានព្រះហឫទ័យស្មោះស្ម័គ្រនិងសុចរិតព្រះអង្គនឹងអត់ទោសយើងឲ្យរួចផុតពីបាបព្រមទាំងជម្រះយើងឲ្យបរិសុទ្ធរួចគ្រប់ពីអំពើទុច្ចរិតទាំងអស់ផងយើងត្រូវទទួលស្គាល់ថាយើងបានទទួលការសង្គ្រោះពីព្រះជាម្ចាស់រួចហើយនៅពេលដែលយើងដឹងយ៉ាងច្បាស់ខ្លួនឯងយើងថាយើងទទួលការសង្គ្រោះរួចហើយលោកគ្រូផាណាបានដឹកនាំយើងក្នុងការអធិដ្ឋានការទទួលសង្គ្រោះមិនមែនគ្រាន់សង្គ្រោះរួចផុតពីបាបតែព្រះអង្គសង្គ្រោះផ្នែកផ្សេងផ្សេងទៀតនៅក្នុងជីវិតរបស់យើងយើងអាចឈររឹងមាំទៅលើការសង្គ្រោះដែលព្រះជាម្ចាស់បានប្រទានមកដល់យើងទាំងអស់គ្នាផងដែរអាមែនជាអាវក្រោះនៃសេចក្តីសុចរិតយើងជាមនុស្សដែលបានទទួលការសង្គ្រោះពីព្រះជាម្ចាស់ហើយព្រះអង្គរាប់យើងថាជាមនុស្សដែលសុចរិតហើយមនុស្សដែលទទួលការសង្គ្រោះមនុស្សដែលព្រះអង្គរាប់ថាជាសុចរិតមានសិទ្ធិទទួលខាងផ្នែកផ្សេងផ្សេងទៀតខាងឯវិញ្ញាណមានសិទ្ធិក្នុងនាមជាលក្ខណៈកូនរបស់ព្រះនិងជាទីហ៊ានរបស់ព្រះជាម្ចាស់ជាមនុស្សរស់នៅដោយមានសមត្ថកិច្ចហើយជាមនុស្សដែលរស់នៅដោយមានរទ្ធានុភាពដែលរួមជាមួយនឹងព្រះអង្គពីព្រះអង្គជាអ្នកសង្គ្រោះដូច្នេះប្រសិនបើលោកអ្នកបងប្អូនទទួលស្គាល់ហើយទទួលយកលោកអ្នកបងប្អូននឹងរស់នៅក្នុងនាមបុគ្គលថ្មីជាជាងមួយថ្ងៃកាត់មួយថ្ងៃកោថ្ងៃនេះខ្ញុំទទួលការសង្គ្រោះអត់អត់ហេប្រហែលទួលអីឬគេថាទួលអាទួលលោកអ្នកបងប្អូនអត់ស្គាល់ជំហរខ្លួនឯងលោកអ្នកបងប្អូនអត់ស្គាល់គ្រឿងសាស្ត្រាវុធដែលព្រះអង្គបានប្រទានឲ្យលោកអ្នកបងប្អូនលោកអ្នកបងប្អូននឹងរស់នៅដោយរេរដោយក្នុងព្រះគម្ពីរបានចែងថាត្រូវខ្ចល់នៃគោលលទ្ធិខ្ចល់នៃសេចក្តីបង្រៀនខុសឆ្គងបក់រេរពីលិចទៅកើតពីការតលិចពីជើងទៅត្បូងពីត្បូងមកកើតអវលដូចកទេសឡង់ប៉ុន្តែបើយើងស្គាល់ជំហររបស់យើងសូមបីតាមាសាតាំងក៏អាចវាយប្រហារយើងបានដែរពីព្រោះយើងស្គាល់ចំហររបស់យើងយ៉ាងច្បាស់ថាព្រះអង្គបានប្រទានឲ្យយើងคล้ายជាមនុស្សសុចរិតចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់រួចហើយអាមែនសូមបីតាលោកអេសាយព្យាករអេសាយព្រះអង្គបានបើកសម្ដែងឲ្យគាត់តាំងពីសម័យគាត់ម្លេះនៅក្នុងអេសាយជំពូកទី61ខទី10បានចែងថាខ្ញុំមានអំណរយ៉ាងខ្លាំងព្រោះតែព្រះអង្គម្ចាស់ខ្ញុំរីករាយយ៉ាងអស់ពីចិត្តព្រោះតែព្រះរបស់ខ្ញុំត្បិតព្រះអង្គបានសង្គ្រោះខ្ញុំព្រះអង្គបានយកសេចក្តីសុចរិតមកពាក់ឲ្យខ្ញុំដូចកូនកំលោះនិងកូនក្រមុំតែងខ្លួននៅថ្ងៃមង្គលការជាករៃអេសាយជារូបភាពដែលស្អាតស្អាតក៏ថាខ្ញុំជាមនុស្សសុចរិតដោយសារព្រះអង្គជាអ្នកដែលមកពាក់ឲ្យខ្ញុំមិនមែនដោយសារខ្ញុំទេ1កូរិនថូសជំពូកទី1ខទី30គឺព្រះអង្គហើយដែលបានប្រោះបងប្អូនឲ្យមានតម្លៃចូលដោយចូលរួមជាមួយព្រះគ្រីស្ទយេស៊ូវដែលបានទៅជាប្រាជ្ញាដែលមកពីព្រះជាម្ចាស់សម្រាប់យើងព្រះអង្គប្រទានឲ្យយើងបានសុចរិតបានវិសុទ្ធនិងលួសយើងឲ្យមានសេរីភាពលោកអ្នកបងប្អូនត្រូវចាំថាលោកអ្នកបងប្អូនជាមនុស្សដែលព្រះអង្គសង្គ្រោះជាមនុស្សដែលព្រះអង្គរាប់ថាសុចរិតហើយបើព្រះអង្គរាប់ថាសុចរិតទទួលការសង្គ្រោះហើយមានន័យថាស្អីអ្វីដែលព្រះអង្គគប់ប្រហែលទៅយើងមានសិទ្ធិស្របច្បាប់ពីព្រោះយើងរស់នៅក្នុងព្រះរាជរបស់ព្រះជាម្ចាស់ហើយព្រះអង្គជាស្ដេចអ្នកណាអ្នកឲ្យអំណាចព្រះអង្គជាអ្នកដែលឲ្យអំណាចខាងវិញ្ញាណនោះមកកាន់យើងទាំងអស់គ្នាអាមែនដូច្នេះយើងមានចំហររឹងប៉ឹងហើយយើងអាចឈរនៅកន្លែងនឹងបានយើងឃើញគ្រឿងសាស្ត្រាវុធទី3
ឲ្យយកការផ្សាយដំណឹងល្អនៃសេចក្តីសុខសានមកពាក់ធ្វើជាស្បែកជើងនេះមិនមែនមានន័យថាយើងមើងងាយការផ្សាយដំណឹងល្អណាលោកអ្នកបងប្អូនអស់គ្នាវប្បធម៌យើងហើយនឹងវប្បធម៌របស់លោកពូដែលគាត់និយាយផ្សេងគ្នាជួនកាលវប្បធម៌របស់យើងស្អីដែលយើងនៅក្រុមបាត់ជើងយើងអានឹងមានន័យថាអន់ហើយនឹងប្រាក់ពីចាយថាយកការផ្សាយដំណឹងល្អមកពាក់ធ្វើជាស្បែកជើងគឺចង់សម្ដៅទៅទីហ៊ានទៅកន្លែងណាក៏ដោយយកស្បែកជើងទៅជាមួយពាក់ស្បែកជើងទៅជាមួយមានន័យថាការត្រៀមខ្លួនជាស្រេចនៅក្នុងការដែលនាំស្បែកជើងទៅជាមួយដើម្បីចូលរួមចំណែកក្នុងការការពារបាត់ជើងរបស់យើងដែរប៉ុន្តែកន្លែងនេះដំណឹងល្អមិនមែនការពារបាត់ជើងយើងទេគាត់ចង់សម្ដៅថាទៅកន្លែងណាក៏ដោយទៅហ៊ានអត់ដែរផ្លេចស្បែកជើងទេមិនដែរទៅហ៊ានរត់ចូលសមរភូមិទៅដល់សមរភូមិហ្មងអ៊ុបឯផ្លេចពាក់ស្បែកជើងវិញត្រឡប់ទៅផ្ទះវិញសិនវាមិនដែរទេទៅហ៊ានដល់ពេលចូលដល់សមរភូមិហើយគឺអត់ផ្លេចស្បែកជើងដាច់ខាតសូមប្រាប់គ្នាវិញមកថាអត់ផ្លេចស្បែកជើងជាដាច់ខាតលោកពូគាត់និយាយថាឲ្យធ្វើដូចជាទៅហ៊ានដែលពាក់ស្បែកជើងទៅគ្រប់ទីកន្លែងមានន័យថាបងប្អូនជាគ្រឹះបរិស័ទបងប្អូនជាអ្នកដែលជឿលើដំណឹងល្អលោកអ្នកបងប្អូនដែលទទួលការសង្គ្រោះដោយសារដំណឹងល្អរបស់ព្រះគ្រីស្ទលោកអ្នកបងប្អូនដែលបានទទួលការសង្គ្រោះដោយរិទ្ធានុភាពរបស់ព្រះអង្គហើយដំណឹងល្អនេះនាំឲ្យលោកអ្នកបងប្អូនមានសេចក្តីសុខសាន្តលោកអ្នកបងប្អូនទៅកន្លែងណាយកដំណឹងល្អនឹងទៅកន្លែងនឹងដូចទៅហ៊ានយកបែកជើងទៅគ្រប់ទីកន្លែងដែរបើទៅហ៊ានចូលសមរភូមិអត់ផ្លេចបែកជើងយើងចូលក្នុងសមរភូមិក៏អត់ផ្លេចផ្សាយដំណឹងល្អដែរបើទៅហ៊ានចូលទៅផ្សារតែញ៉ៃវ៉ាន់ទៅហ៊ានអត់ផ្លេចបែកជើងពេលដែលយើងទៅផ្សារក៏យើងអត់ផ្លេចផ្សាយនឹងល្អដែរឲ្យតែចាំពេលចាំម៉ោងដល់ឱកាសឲ្យផ្សាយនឹងល្អកដាលផ្សារក៏ផ្សាយនឹងល្អដែរឲ្យតែចាំឱកាសអ្នកលក់ក៏ដោយកំពុងនិយាយគ្នាក៏យើងផ្សាយនឹងល្អទៅកាន់អ្នកលក់ដែរទៅហ៊ានយកស្បែកជើងទៅគ្រប់ទីកន្លែងទាំងអស់ទៅហ៊ានយកស្បែកជើងទៅកន្លែងធ្វើការដែរលោកអ្នកបងប្អូនត្រូវដល់កន្លែងធ្វើការហើយប្រសិនបើមានឱកាសក្នុងការផ្សាយនឹងល្អលោកពូលថាយើងត្រូវចេះផ្សាយនឹងល្អទោះបីមានឱកាសក្តីទោះបីមិនមានឱកាសក្តីមានន័យថាទោះបីគេមិនសួរក៏យើងផ្សាយដែរយើងយកស្បែកជើងទៅមួយយើងយកការផ្សាយដំណឹងល្អទៅជាមួយយើងចុះបើយើងទៅរៀនទៅហ៊ានចូលទៅកន្លែងហាត់សមទៅកន្លែងរៀនសូត្រក៏ទៅហ៊ានពាក់ស្បែកជើងទៅដែរយើងទៅសាលាកុំភ្លេចយកដំណឹងល្អទៅដែរអាមែនកុំឲ្យយើងទៅដល់សាលាហើយសារឱកាសផ្សាយនឹងល្អមកយើងថាអ៊ុបខ្ញុំភ្លេចយកស្បែកជើងមកខ្ញុំភ្លេចសួរគ្រូខ្ញុំពីរបៀបផ្សាយនឹងល្អចាំសិនខ្ញុំត្រឡប់ទៅសួរគ្រូខ្ញុំពីរបៀបផ្សាយនឹងល្អសិនសូមប្រាប់គ្នាទៅវិញមកថាអត់ទេអត់ទេយើងត្រូវចេះផ្សាយនឹងយ៉ាងហោចណាស់ចេះចែកចាយទីបន្ទាល់បើគេសួរមួយម៉ាត់ថាហេតុអីបានអ្នកជឿលើព្រះយេស៊ូវគ្រីស្ទយើងពេលនោះអត់មានអ្នកខ្លះថាសួរចឹងហើយខ្ញុំបាច់ញើសហ្មងខ្ញុំអត់ទេឱកាសយើងហើយឱកាសយើងប្រាប់ពីទីបន្ទាល់នៃដំណឹងល្អនៃសេចក្តីសុខសាន្តពីអ្វីដែលព្រះជាម្ចាស់បានប៉ះពាល់ដល់ជីវិតរបស់យើងនោះព្រះគម្ពីរបានចែងថាយើងឈ្នះលោកីយ៍នេះដោយសារព្រះលោហិតរបស់ព្រះអង្គដែលជួយសង្គ្រោះយើងនិងទីបន្ទាល់នៃជីវិតរបស់យើងហេតុអីទីបន្ទាល់គឺជាលទ្ធផលនៃកិច្ចការព្រះវិញ្ញាណដ៏សុទ្ធធ្វើកិច្ចការក្នុងជីវិតរបស់យើងប្រាប់ចែកចាយទីបន្ទាល់នោះទៅកាន់អ្នកដែលសួរការផ្សាយដំណឹងល្អអត់ស្មុគស្មាញទេការផ្សាយដំណឹងល្អសាមញ្ញជាទីបំផុតគ្រាន់តែចែកចាយទីបន្ទាល់លោកអ្នកបងប្អូនទៅកាន់អ្នកដទៃថាហេតុអីបានជាយើងជឿលើព្រះអង្គលោកអ្នកបងប្អូនបើគេសួរសំណួរនេះមកកាន់លោកអ្នកបងប្អូនលោកអ្នកបងប្អូនអាចប្រាប់គេក្នុងរយៈពេល3នាទីពីទីបន្ទាល់របស់លោកអ្នកបងប្អូនបានទេជាជាងនិយាយថាអឺចាំសិនឥឡូវចាំតែក្រោយទៅវិហារមួយខ្ញុំហើយចោះឈ្មោះក្នុងផ្នែកមគ្គទេសជីវិតរៀនរយៈពេល10សប្តាហ៍អត់ទេទីហ៊ានទៅដល់កន្លែងណាយកស្បែកជើងទៅកន្លែងហ្នឹងអាមែនគឺបងសាត់យើងទៅដល់កន្លែងណាយើងនាំដំណឹងល្អនៃសេចក្តីសុខសាន្តទៅដល់កន្លែងហ្នឹងព្រះអង្គគាត់ប្រហែលទៅឲ្យយើងត្រៀមខ្លួនជាស្រេចដើម្បីធ្វើកិច្ចការមួយនេះហើយព្រះអង្គជាអ្នកជួយគុំគិតថាលោកអ្នកបងប្អូនធ្វើម្នាក់ឯង
នៅពេលដែលលោកអ្នកបងប្អូនផ្សាយដំណឹងល្អព្រះវិញ្ញាណដ៏ពិសិដ្ឋក៏គង់នៅជាមួយលោកអ្នកបងប្អូនហើយព្រះអង្គជាជំនួយចឹងបានខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនតាំងពីដើមទីមកថាការយើងចូលនៅក្នុងសមរភូមិខាងឯវិញ្ញាណការតយុទ្ធខាងឯវិញ្ញាណនេះមិនមែនយើងធ្វើដោយអំណាចរបស់យើងទេហើយក៏មិនមែនយើងធ្វើដោយកម្លាំងដោយឫទ្ធានុភាពរបស់យើងដែរបើយើងធ្វើដោយកម្លាំងហើយឫទ្ធានុភាពរបស់យើងយើងអត់មានទេតែដោយសារយើងរួមជាមួយព្រះគ្រីស្ទព្រះអង្គជាអ្នកដែលផ្ទេព្រះអង្គជាអ្នកដែលផ្ដល់ព្រះអង្គជាអ្នកដែលតែងតាំងឲ្យយើងក្លាយទៅជាមនុស្សរបស់ព្រះអង្គផ្ទាល់អាមែនទី4ឲ្យយកជំនឿចូលយកជំនឿមកធ្វើជាខែលដើម្បីបងប្អូនអាចពន្លត់ព្រួញភ្លើងទាំងប៉ុន្មានរបស់មៀកំណាចខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលរូបព្រួញមួយបើព្រួញអត់ភ្លើងវាគ្រាន់តែជាព្រួញអាហ្នឹងយើងហៅថាព្រួញតើតើព្រួញមានភ្លើងយើងហៅថាព្រួញភ្លើងព្រួញបូកមួយភ្លើងខ្លាយទៅជាព្រួញភ្លើងយើងគ្រាន់អត់រំព្រះអង្គក៏ប្រហារតែឲ្យយើងស្គាល់ពីឥទ្ធិពលនៃព្រួញភ្លើងដែរព្រួញភ្លើងទោះបីបាញ់ខុសមនុស្សតែចំតែក៏តែឆេះដែរលោកអ្នកបងប្អូនដឹងទេមីអាចប្រើកលល្បិចគ្រប់បែបយ៉ាងទាំងអស់បើបាញ់មិនចំយើងបាញ់កំទេចតែយើងបើបកបញ្ហាឲ្យយើងអត់បានបកបញ្ហានៅកន្លែងរស់ស៊ីរបស់យើងបកបញ្ហានៅកន្លែងមុខរបររបស់យើងបើបកបញ្ហាដោយផ្ទាល់មកចំយើងវាអត់បានបកបញ្ហានៅក្នុងជីវិតអ្នកផ្សេងតាមដែលវាអាចធ្វើទៅបានព្រះអង្គគាត់ប្រហារតីឲ្យយើងស្គាល់ថាបញ្ហានេះប្រភពនៃបញ្ហានេះអ្នកណាជាអ្នកបកដើម្បីឲ្យពេលយើងតយុទ្ធយើងតយុទ្ធត្រូវប្រភពយើងតយុទ្ធត្រូវកន្លែងដែលព្រួញភ្លើងនេះបាញ់មកនៅព្រះគម្ពីរចែងថាត្បិតសង្គ្រាមរបស់យើងត្បិតការតយុទ្ធរបស់យើងមិនមែនជាមួយនឹងមនុស្សលោកទេទោះបីជាពេលខ្លះយើងឃើញថាដូចជាបើអត់មកកំមនុស្សលោកមិនបើសាមនុស្សលោកប្រកបបញ្ហាទាំងអស់នឹងមកកាន់ខ្ញុំលោកគ្រូអត្តពលនៃវិញ្ញាណអាក្រក់អាចបង្កបញ្ហាតាមរយៈអ្នកទាំងអស់នោះបានដែរវាអាចជ្រើសរើសរកឧបសគ្គតាមរយៈកិច្ចការផ្សេងផ្សេងតាមរយៈឧបសគ្គផ្សេងផ្សេងឲ្យកើតមានឡើងហើយប្រឆេះកន្លែងផ្សេងព្រះអង្គគាត់ប្រហារតីឲ្យយើងត្រៀមឲ្យយើងយកខែលនៃសេចក្តីជំនឿរបស់យើងយកមកដាក់នៅក្នុងហេព្រើរចំពុក11ខ1បានចែងថាជំនឿធ្វើឲ្យយើងមានអ្វីៗទាំងអស់ដែលយើងសង្ឃឹមថានឹងបាននឹងធ្វើឲ្យយើងស្គាល់ជាក់ច្បាស់នៅអ្វីៗដែលយើងមើលពុំឃើញនៅក្នុងហេព្រើរដដែលចំពុកទី13ខ5ដល់ខទី6ជាពិសេសក្នុងខទី6បានចែងថាហេតុនេះហើយបានជាយើងហ៊ាននិយាយដោយចិត្តរឹងប៉ឹងថាព្រះជាម្ចាស់នឹងជួយខ្ញុំខ្ញុំមិនខ្លាចអ្វីឡើយតើមនុស្សអាចធ្វើអីខ្ញុំកើតនេះគឺជាចំហនៃជំនឿនេះគឺជារបៀបដែលយើងអនុវត្តជំនឿនេះជារបៀបដែលយើងដឹងថានៅពេលដែលឧបសគ្គកើតឡើងព្រះអង្គនឹងជួយខ្ញុំជាមិនខានហើយខ្ញុំនឹងឈររឹងប៉ឹងទោះបីជាស្ថានភាពកំពុងតរងការវាយប្រហារក៏ដោយប៉ុន្តែខ្ញុំដឹងថាខ្ញុំអាចឈររឹងប៉ឹងបានខ្ញុំអាចឈរមុតមមបានអាមែនគ្រឿងទី5យុទ្ធភ័ណ្ឌទី5ចូលយកការសង្គ្រោះមកធ្វើជាមួកដែកយើងដឹងថាព្រះអង្គបានសង្គ្រោះយើងមិនមែនដោយសារអំពើរបស់យើងទេក្នុងអេពីសូតបានចែងអេពីសូតចំពុក2ខទី8និងខទី9បានចែងថាចេះព្រះអង្គសង្គ្រោះបងប្អូនដោយសារព្រះគុណតាមរយៈជំនឿការសង្គ្រោះមិនមែនមកពីបងប្អូនទេគឺជាអំណោយទានរបស់ព្រះជាម្ចាស់ហើយក៏មិនមែនមកពីការប្រព្រឹត្តអំពើល្អមកពីមនុស្សប្រព្រឹត្តអំពើល្អដែរដើម្បីកុំឲ្យនរណាម្នាក់អាចអួតខ្លួនបានលោកអ្នកបងប្អូនជាមនុស្សដែលបានទទួលការសង្គ្រោះប្រសិនបើមៀព្យាយាមបាញ់ចិត្តគំនិតមកថាលោកអ្នកបងប្អូនត្រូវតែបំរើព្រះខ្លាំងជាងនឹងទៀតបានព្រះអង្គស្រឡាញ់សូមចាំនេះជាព្រួញមួយដែលព្យាយាមបាញ់ចូលចិត្តគំនិតរបស់យើងយើងត្រូវមានមួកដែកមួកការពារមួកសុវត្ថិភាពដែលអាចការពារយើងចេញពីសេចក្តីកុហកនានា
បស់មារសាតាំងពេលខ្លះមារសាតាំងនឹងកុហកមកកាន់យើងថាយើងជាកូនរបស់ព្រះមែនតែព្រះអត់ស្រឡាញ់យើងទេដោយសារយើងអត់ទាន់បានល្អគ្រប់គ្រាន់យើងជាគ្រឹះបោះសັດដែលអត់ល្អគ្រប់គ្រាន់តាមពិតព្រះអង្គស្រឡាញ់យើងតាំងពីយើងអត់ទាន់ស្គាល់ព្រះអង្គម៉េះព្រះអង្គបានជ្រើសរើសស្រឡាញ់យើងរួចទៅហើយពេលដែលយើងមានកូនកូនយើងកើតមកយើងជ្រើសរើសស្រឡាញ់កូនយើងរួចទៅហើយយើងដឹងថាកូនយើងនឹងក្បាលខូចពេលខ្លះយើងដឹងថាកូនយើងនឹងបង្កបញ្ហាមិនដែលមានឪពុកម្ដាយណាមួយដែលមានកូនមកហើយគាត់រំពឹងថាកូនគាត់ល្អឥតខ្ចោះដែលធ្វើខុសអត់ទេកើតមកគាត់ត្រៀមចិត្តរួចរាល់ហើយថាកូនគាត់នឹងធ្វើខុសប៉ុន្តែគាត់នឹងព្រៀនប្រដៅគាត់នឹងណែនាំទោះក្នុងស្ថានភាពណាក៏ដោយកូនគាត់នៅតែជាកូនគាត់ដដែលលោកអ្នកបងប្អូនដឹងអត់លោកអ្នកបងប្អូនជាកូនរបស់ព្រះជាម្ចាស់ហើយទោះក្នុងស្ថានភាពណាក៏ដោយលោកអ្នកនៅតែជាកូនរបស់ព្រះជាម្ចាស់ហើយព្រះអង្គស្រឡាញ់លោកអ្នកបងប្អូនរួចទៅហើយព្រះអង្គបានស្រឡាញ់យើងមុនពេលយើងស្រឡាញ់ព្រះអង្គព្រះអង្គបានត្រាស់ហៅយើងមុនពេលដែលយើងជ្រើសរើសព្រះអង្គយើងប្រើពាក្យមួយថាយើងបានទទួលព្រះអង្គលោកប្អូននិយាយថាតាមពិតគឺព្រះអង្គទេតាដែលបានជ្រើសរើសយើងមុនមិនមែនយើងទទួលព្រះអង្គមុនប៉ុន្តែព្រះអង្គបានជ្រើសរើសយើងមុនដើម្បីឲ្យយើងអាចទទួលព្រះអង្គដូច្នេះយើងត្រូវមានមួកការពារពីចិត្តគំនិតខុសឆ្គងនានាពីសេចក្តីកុហកនានាដែលស្ដីពីអត្តសញ្ញាណរបស់យើងជាមួយនឹងព្រះអង្គអាមែនកុំអនុញ្ញាតឲ្យមារបាញ់ព្រួញនៃសេចក្តីកុហកមកកាន់យើងថាយើងខ្ពស់ពេកពិបាកបម្រើព្រះអង្គយើងទាបពេកពិបាកបម្រើព្រះអង្គយើងស្គមពេកពិបាកបម្រើព្រះអង្គយើងធាត់ពេកពិបាកបម្រើព្រះអង្គយើងក្រពេកអត់អាចបម្រើព្រះអង្គយើងមានពេកអត់អាចបម្រើព្រះអង្គដោយសារយើងជាប់រវល់សរុបមកម៉ាក់ដល់ខ្លីអត់ប្រាប់បងបានអ្ហ៎អានឹងសេចក្តីកុហករបស់មារសាតាំងអាមែនទុយទៅវិញព្រះអង្គប្រាប់យើងថាយើងកើតសាជាថ្មីយើងមានអត្តសញ្ញាណថ្មីនៅក្នុងព្រះអង្គនៅក្នុងគ្រប់កលៈទេសៈនៃជីវិតរបស់យើងព្រះអង្គជាអ្នកដែលសង្គ្រោះព្រះអង្គជាអ្នកដែលផ្ដល់កម្លាំងព្រះអង្គជាអ្នកនាំយើងដើរនៅក្នុងវិថីជីវិតមួយនឹងបើព្រះអង្គជាអ្នកនាំខ្ញុំអាចទុកចិត្តព្រះអង្គបានហើយខ្ញុំអាចឈររឹងប៉ឹងហើយខ្ញុំដឹងយ៉ាងច្បាស់ថាព្រះអង្គនឹងជួយខ្ញុំជាពំខានអាមែនអាវុធទី6ចូលយកព្រះបន្ទូលរបស់ព្រះជាម្ចាស់មកធ្វើជាដាវរបស់ព្រះវិញ្ញាណព្រះអង្គក៏ប្រហាទៅឲ្យយើងស្គាល់ព្រះបន្ទូលរបស់ព្រះអង្គសម្រាប់ឲ្យយើងតយុទ្ធមានន័យថាយើងវាយបកត្រឡប់ទៅវិញការផ្សាយមិនល្អគឺជាការវាយបកហើយប្រមូលដែនដីពង្រីកដែនដីនៃព្រះជាណាចក្ររបស់ព្រះជាម្ចាស់ដាវជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីឲ្យយើងចេះឆ្លើយតបនៅក្នុងស្ថានភាពដែលត្រឹមត្រូវក្នុងកលៈទេសៈដែលត្រឹមត្រូវឧទាហរណ៍មានគ្រាមួយមារសាតាំងបានមកលបួងព្រះយេស៊ូវគ្រីស្ទបើលោកជាបុត្រារបស់ព្រះជាម្ចាស់មែនសូមលោកលោតទម្លាក់ខ្លួនពីលើភ្នំនេះមើលនោះព្រះអង្គនឹងបញ្ជូនទេវតារបស់ព្រះអង្គនឹងត្រួតជើងលោកមិនឲ្យក្បាលលោកប៉ះជាមួយនឹងថ្មឡើយខណៈពេលក្នុងព្រះគម្ពីរអត់បានចែងថាឲ្យយើងលោតដើម្បីលបងលោព្រះជាម្ចាស់ផងក្នុងព្រះគម្ពីរចែងថាប្រសិនបើអ្នកបម្រើព្រះជាម្ចាស់ចំពប់ជើងដួលព្រះអង្គនឹងត្រួតលោកអ្នកឃើញទេអរិយបកាយណាសូមបីតប្រើព្រះបន្ទូលព្រះជាម្ចាស់ក៏ប្រើអត់ចំផ្លង់ដែរប្រាកដលាច់ព្រះទូរបស់ព្រះជាម្ចាស់តិចដើម្បីឲ្យអ្នកបម្រើព្រះអង្គលោតទម្លាក់ខ្លួនគណៈពេលព្រះអង្គប្រាប់ថាបើអ្នកចំពប់ជើងដួលពាក្យចំពប់ជើងដួលគឺមានន័យថាយើងអត់មានចេតនាផ្ដួលទេឯលោតទម្លាក់គឺមានន័យថាយើងអ្នកធ្វើអាមួយយើងអត់បានធ្វើទេវាអចេតនាឬក៏មៀបឬក៏ឧបសគ្គធ្វើឲ្យយើងដួលព្រះអង្គបានឆ្លើយតបទៅកាន់មៀវិញតាមរយៈការប្រើប្រាស់ព្រះបន្ទូលមៀព្យាយាមប្រើព្រះបន្ទូលប៉ុន្តែកាលៃព្រះបន្ទូលអត់ឲ្យយើងស្គាល់សេចក្តីពិតព្រះអង្គឆ្លើយតបទៅកាន់មៀវិញថាត្បិតចែងមានមក
ត្បិតមានចែងមុខទៀតថាមិនត្រូវលបងលោប្រោម្ចាស់ជាព្រះរបស់អ្នកឡើយព្រះអង្គប្រើព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីវាយបកព្រះអង្គអត់បានប្រើកម្លាំងបាយលោកអ្នកបងប្អូនកុំច្រឡំថាការតយុទ្ធមួយវិញ្ញាណអាក្រក់បើមិនវិញ្ញាណអាក្រក់ចេញមកខ្ញុំធាក់ហ្មងអត់ប្រយោជន៍ទេកម្លាំងបាយរបស់លោកអ្នកបងប្អូនសមិទ្ធផលដែលកើតចេញពីបាយដែលយើងហូបបាយហើយយើងមានកម្លាំងនេះអត់អាចតយុទ្ធជាមួយខាងវិញ្ញាណបានទេលោកអ្នកបងប្អូនមួយចំនួនញ៉ាំសាច់លោកអ្នកបងប្អូនមួយចំនួនញ៉ាំនំប៉ាំងលោកអ្នកបងប្អូនមួយចំនួនញ៉ាំតែបន្លែមិនថាកម្លាំងបន្លែមិនថាកម្លាំងសាច់មិនថាកម្លាំងបាយកម្លាំងទាំងអស់នឹងអត់អាចតយុទ្ធជាមួយនឹងវិញ្ញាណអាក្រក់បានទេប៉ុន្តែព្រះបន្ទូលរបស់ព្រះជាម្ចាស់ជារទ្ធានុភាពដែលមកពីព្រះអង្គជាអ្នកដែលច្បាំងជំនួសទួលនីតិរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំគឺប្រើសូមប្រាប់គ្នាទៅវិញមកថាប្រើអាមែនរបៀបដែលយើងប្រើនៅក្នុងរ៉ូមជំពូកទី5ខទី26បានប្រាប់របស់យើងនៅក្នុងអេផេសូក៏បានប្រាប់យើងថាយើងប្រើដោយរបៀបម៉េចឲ្យយកការអធិដ្ឋានតាមការដឹកនាំរបស់ព្រះវិញ្ញាណក្នុងរ៉ូមជំពូកទី8ខទី26បានចែងថាយ៉ាងណាមិញព្រះវិញ្ញាណក៏យាងមកជួយយើងដែលទន់ខ្សោយនេះដែរត្បិតយើងពុំដឹងថាយើងពុំដឹងអធិដ្ឋានដូចម្ដេចដើម្បីសំនោះឡើយតែព្រះវិញ្ញាណផ្ទាល់ទ្រង់ទូលអង្វរឲ្យយើងដោយប្រសូសៀងដែលគ្មានអ្នកណាអាចថ្លែងបានព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលព្រះអង្គដាក់មកឲ្យពេលខ្លះយើងអត់ដឹងថាត្រូវអធិដ្ឋានរបៀបម៉េចអត់ដឹងថាត្រូវនិយាយរបៀបម៉េចរឿងនឹងវាស្មុគពេកយើងអត់ដឹងត្រូវធ្វើយ៉ាងម៉េចក្នុងព្រះពីបានចែងថាព្រះវិញ្ញាណដ៏សុទ្ធនឹងយាងមកឲ្យទូលអង្វរជំនួសយើងសំខាន់យើងចេះអធិដ្ឋានយើងចេះទូលអង្វរពេលខ្លះយើងអាចចេះអធិដ្ឋានយើងទូលអង្វរអស់ពីចិត្តអស់ពីគំនិតអស់ពីការរិះគិតរបស់យើងប៉ុន្តែក្នុងព្រះគម្ពីរបានចែងថាចេះលោកប៉ូលពេលដែលគាត់សុញគំនិតពេលដែលគាត់អត់ដឹងថាត្រូវអធិដ្ឋានពីស្អីគាត់ដឹងថាគាត់ចង់ទៅផ្សាយនឹងល្អគាត់ដឹងថាគាត់រងឧបសគ្គគាត់ដឹងថាគាត់រងការចោទប្រកាន់លោកប៉ូលថាខ្ញុំអធិដ្ឋានខ្ញុំនិយាយភាសាចម្លែកដ៏អស្ចារ្យត្បិតអ្នកណាដែលនិយាយភាសាចម្លែកដ៏អស្ចារ្យអ្នកនោះនិយាយកសាងខ្លួនឯងមិនមែននិយាយកសាងអ្នកដទៃឡើយខ្ញុំនិយាយភាសាចម្លែកអស្ចារ្យច្រើនជាងអ្នកដទៃផ្សេងទៀតព្រះវិញ្ញាណដ៏សុទ្ធនឹងដឹកនាំលោកអ្នកបងប្អូនឲ្យចេះអធិដ្ឋានខ្ញុំជឿជាក់ថាការអធិដ្ឋានមួយចំនួនទៅបីលោកអ្នកបងប្អូនអត់ដឹងថាអធិដ្ឋានពីអីយ៉ាងហោចណាស់ចេខារ៉ាប៉ាកាសិកេដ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 េអត់ដឹងនិយាយពីអីក៏ដោយទុកឲ្យព្រះវិញ្ញាណដ៏សុទ្ធជាអ្នកនិយាយជាមួយប៉ុន្តែយើងផ្ញើសារទៅកាន់ព្រះអង្គថាព្រះអង្គទូបង្គំប្រើអំណោយទានមួយនេះដើម្បីនិយាយទៅកាន់ព្រះអង្គខណៈពេលដែលចំណេះប្រាជ្ញារបស់ទូបង្គំសម្រាប់រឿងមួយចំនួនលោកអ្នកបងប្អូននឹងអត់ដឹងថាត្រូវអធិដ្ឋានចាប់ពីណាទៅណាមានគ្រាមួយចំនួនយើងនឹងសុញគំនិតអស់យុបល់កប់ពាក្យដែលត្រូវនិយាយទៅកាន់ព្រះអង្គមិនដឹងនិយាយម៉េចសមតែគុំបារម្ភសូមប្រាប់គ្នាទៅវិញមកថាគុំបារម្ភព្រះវិញ្ញាណដ៏ពិសិដ្ឋនឹងជួយឲ្យព្រះអង្គនឹងអធិដ្ឋានទូលអង្វរជំនួសយើងអាមែនលើសពីនឹងទៅទៀតលើសពីនឹងទៅទៀតនៅក្នុងព្រះគម្ពីរ1កូរិនថូសជំពូកទី2ខទី10បានចែងថាចេះសូមលោកអ្នកបងប្អូនបានក្រោកឈរឡើងព្រះជាម្ចាស់បានសម្ដែងឲ្យយើងដឹងអំពីគម្រោងការដ៏លាក់កំបាំងនោះតាមរយៈព្រះវិញ្ញាណត្បិតព្រះវិញ្ញាណឆ្វេងយល់អ្វីៗទាំងអស់សូម្បីតែជំរៅព្រះハរតីព្រះជាម្ចាស់ក៏ព្រះអង្គឆ្វេងយល់ដែរខទី12បានចែងថាចំពោះយើងពុំបានទទួលវិញ្ញាណលោកីយ៍ទេគឺយើងបានទទួលវិញ្ញាណដែលមកពីព្រះជាម្ចាស់ដើម្បីឲ្យយើងស្គាល់អ្វីៗដែលព្រះអង្គប្រោះប្រទានមកយើងអូព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនស្គាល់ខ្លួនឯងថាជានរណានៅក្នុងព្រះអង្គ
រួមជាមួយព្រះអង្គយើងពេលខ្លះយើងស្គាល់ខ្លួនយើងជាអ្នកណានៅក្នុងក្រុមគ្រួសាររបស់យើងនៅក្នុងជីវភាពរបស់យើងតែព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនស្គាល់លោកអ្នកបងប្អូនពិតប្រាកដដែលរួមជាមួយព្រះអង្គថាលោកអ្នកបងប្អូនមានសិទ្ធិបបណ្ណាខាងឯវិញ្ញាណមានឫទ្ធានុភាពខ្លាំងបបណ្ណានៅខាងឯវិញ្ញាណព្រះអង្គក៏ប្រហារតីបាក់សំដែងហើយព្រះវិញ្ញាណដ៏ពិសិដ្ឋព្រះអង្គក៏ប្រហារតីជួយលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងការបាក់សំដែងអាមែនខ្ញុំសូមគោរពអញ្ជើញលោកគ្រូផាណាជួយយើងអធិដ្ឋានហើយប្រកាសហើយបង្កើនទម្លាប់នៃការដែលចេះអធិដ្ឋានស្របតាមការចេះប្រើប្រាស់គ្រឿងសាស្ត្រាវុធខាងឯវិញ្ញាណនេះអាមែនតើលោកអ្នកបងប្អូនតោះសូមលើកដៃឡើងទៅកាន់ព្រះអង្គនៅព្រឹកនេះតើយើងចង់ឆ្លើយតបព្រះបន្ទូលអ្វីដែលយើងបានសិក្សានៅថ្ងៃនេះជាការដែលយើងព្រះអង្គមានព្រះបន្ទូលថាឲ្យយើងយកនៅគ្រឿងសាស្ត្រាវុធខាងវិញ្ញាណទាំងប៉ុន្មានទាំងអស់ដើម្បីយកទៅតយុទ្ធប្រឆាំងជាមួយនឹងវិញ្ញាណអាក្រក់អេមែនតើលោកអ្នកបងប្អូនមកលើសំឡេងអធិដ្ឋានតោះដោយជំនឿប្រគុណអរប្រគុណទ្រង់ព្រះអង្គឲ្យគុណអធិដ្ឋាននៅថ្ងៃនេះយើងឆ្លើយតបនៅព្រះបន្ទូលរបស់ព្រះអង្គហើយយើងនឹងនឹកចាំហើយយើងនឹងយកគ្រឿងសាស្ត្រាវុធទាំងឡាយព្រះយើងបានស្គាល់អត្តសញ្ញាណរបស់យើងថាយើងជាអ្នកណានៅក្នុងព្រះអង្គម្ចាស់ព្រះអង្គបានត្រាស់ហៅឲ្យយើងព្រះអង្គធ្វើជាសមត្ថកិច្ចនៅក្នុងព្រះអង្គម្ចាស់ដែលយើងមានសិទ្ធិអំណាចដែលយើងមានអត្តសញ្ញាណត្រឹមត្រូវហើយយើងប្រឆាំងតោះជាមួយនឹងមារប្រឆាំងតោះទៅនឹងថ្ងៃនៃអពមង្គលទាំងឡាយព្រះគម្ពីរបានចែងថាបើយើងជោះឈរចំពោះព្រះអង្គយើងប្រឆាំងជាមួយនឹងមារនោះមារកំណាចនឹងរត់ចេញពីយើងការអពមង្គលនឹងចេញឆ្ងាយពីយើងព្រះព្រះឲ្យយើងបំពាក់ខ្សែក្រវាត់នៃសេចក្តីពិតព្រះព្រះយើងបំពាក់អាវក្រោះនៃសេចក្តីសុចរិតយើងបំពាក់ស្បែកជើងនៃការផ្សាយដំណឹងល្អព្រះឲ្យយើងយកខែលនៃជំនឿការពារព្រួយព្រឹងព្រះយើងយកការសង្គ្រោះពាក់ធ្វើជាមួកដៃព្រះហើយយើងយកដាវខាងវិញ្ញាណជាព្រះបន្ទូលរបស់ព្រះដើម្បីប្រឆាំងទោសដើម្បីវាយបកទៅលើវិញ្ញាណទាំងឡាយកាត់ផ្តាច់បណ្ដាសាទាំងឡាយកាត់ផ្តាច់ក្រញាំរបស់មារដោយដាវនៃព្រះបន្ទូលរបស់ព្រះហាឡេលូយ៉ាព្រះយើងលើកព្រះហើយយើងបំពាក់ជីវិតរបស់យើងជារៀងរាល់ថ្ងៃនៅក្នុងគ្រឿងសាស្ត្រាវុធរបស់ព្រះម្ចាស់ដែលព្រះបានបទានមកឲ្យយើងព្រះ